Lobbygate បានប្រមានអាមេរិកថាប្រសិនបិនបើតែបញ្ធូបន្ធូយគោលនយោបាយរក្សាគម្លាត២គ្នាបន្តទៀតនោះអាមេរិកនឹងមានមនុស្សស្លាប់កាន់តែអាក្រក់ឡើងសហគមន៍ស្ថាបនិកក្រុមហ៊ុន Microsoft Lobbygate បានប្រមាននៅយប់ថ្ងៃទី30ខែ মে ษาថាការបញ្ធូបន្ធូយគោលនយោបាយរក្សាគម្លាត២សង្គមឆាប់ឆាប់នេះនឹងនាំឲ្យមានការស្លាប់កាន់តែកាន់លាងខ្ពួរដែលនេះគឺជាការស្លាប់មិនចាំបាច់ហើយវានឹងធ្វើឲ្យមានការទ្លាក់ចូលនីយប័យអនាគតនៅក្នុងសហរដ្ឋអាមេរិកដែលកំពុងផ្លាស់ប្ដូរយ៉ាងលឿនដើម្បីត្រឡប់ទៅរកជីវិតធម្ម ដាស់វិញនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNN នាព្រឹកថ្ងៃទី1ខែឧសភាថ្លែងនៅឯសាលាក្រុង Lobby Gate បាននិយាយថាដោយសារតែប្រជាជននឹងត្រឡប់ទៅរកការផ្សារភ្ជាប់គ្នាបន្ថែមទៀតនៅក្នុងកលក្ខក្នុងប្រទេសវាទំនងនឹងកើតឡើងនឹងការឆ្លັບហាក់ដល់កម្ពុជានៀបទៅអនាគតផងដែរ Lobby Gate បានប្រមាណថាប្រសិនបើឱកាសសាធិធិត្ធ៍ក្តៅដែលធ្វើឲ្យមេរោគរេចរៀរដល់យឺតនៅលើລະດັບក្តៅដោយជាងជំនាញបានព្យាករវាអាចបណ្ដាលឲ្យជំនឿសហរដ្ឋអាមេរិក ពេញចិត្តដែលអាចបង្កគ្រោះថ្នាក់នៅក្នុងរដូវស្លឹកឈើជ្រុះហើយប្រកាសណាស់ដែលនឹងមានអ្នកស្លាប់នៅរដូវក្តៅនិងរដូវស្លឹកឈើជ្រុះ